อ่าแล้วนี่คือปีศาจมูทิสได้แตะตัวแต่นั่งดำนาวได้นะไฮในขนมปีศาจนี้คือเบียงเมียนสมเพียะโดยได้เยอะบาปหายนี่คือเชียดีนามูไม้นะดีนามูไม้นั่นสำหรับปราบพระเถรไว้อ่าดีนามูไม้คือสำหรับบ่อตุ่มงินบ่อตุ่มงินสำหรับบ่อบนตุ่มงินบ่อวัดทศได้ยังชูเลยหนึ่งวิហើយនេះគឺមានທາງទឹកណាທາງទឹកយើងមានកម្រិតក្រាត់វាគឺរហូតដល់ទៅ1000មីលីលីត្រអញ្ចឹងក្រាត់នេះគឺគិតជាមីលីលីត្រយើងមានដុំថ្មណាដុំថ្មនេះគឺជាវត្ថុដែលយើងចង់រកទម្ងន់វាអ្នកចង់រកទម្ងន់វាគឺទម្ងន់ដែលយើងភ្ជួរវានៅក្នុងខ្យល់អញ្ចឹងហើយនឹងទម្ងន់ដែលយើងដាក់វាជាមួយទៅក្នុងទឹកតើទម្ងន់របស់វានៅដដែលឬក៏ប្រែប្រួលយ៉ាងដូចម្ដេចណាអានេះគឺជាសកម្មភាពទី1គឺយើងចង់ដឹងពីទម្ងន់របស់វត្ថុអញ្ចឹងជាសកម្មភាពដំបូងនេះគឺសូមឲ្យលោកគ្រូរកទម្ងន់របស់ដុំថ្មហ្នឹងណាដោយភ្ជួរវាទៅនឹងឌីណាម៉ូម៉ែត្រហើយលោកគ្រូពិនិត្យមើលថាតើវាមានទម្ងន់ប្រមាណញូតនទម្ងន់វាមានតម្លៃ 4.6 ញូតន 4.6 ញូតនអញ្ចឹងគ្រូអាចសរសេរទម្ងន់ដុំថ្មក្នុងខ្យល់4.6 ញូតនណាគេយើងចង់ដឹងថាកាលណាយើងដាក់វាទៅក្នុងទឹកទៅបាទលើដាក់ហ្នឹងយីមកហើយដាក់វាចូលទៅក្នុងទឹកទៅតើទម្ងន់របស់វាប្រែប្រួលយ៉ាងដូចម្ដេចឬក៏នៅដដែលតែអត់ទាន់លេចទេដាក់ឲ្យលេចណែដាក់ឲ្យវាលេចរូបពិនិត្យមើលតើឌីណាមូម៉ែត្រនេះយើងឲ្យយ៉ាងដូចដាច់អូទម្ងន់នៅក្នុងទឹកនេះមានតម្លៃត្រឹមតែ 2.9 ញូតនប៉ុណ្ណោះទេបាទ9ហើយលោកសេដាក់ហ្នឹងដាក់ខៀនជាងូអាចគិតបាននេះថាហេតុអីបានជាទម្ងន់របស់ដុំថ្មនៅក្នុងទឹកហ្នឹងវាហើយចុះនៅសល់ត្រឹម 2.9 ញូតនហ្នឹងខ្ញុំឆ្ងល់ដែរចឹងលោកគ្រូជួយពន្យល់ប្រាប់ខ្ញុំផងបានណាហេតុអីបានយើងថ្លឹងនៅក្នុងខ្យល់មានតម្លៃរហូតដល់ 4.6 ញូតនតែដល់មកនៅក្នុងទឹកវិញបានតែ 2.9 ញូតនទៅវិញតែហេតុអីបងជាងូអាចគិតឃើញថាអាចថាបណ្ដាលមកពីទឹកអីដែរអត់ទេអានេះខ្ញុំថាវាបណ្ដាលមកពីទឹកហ្នឹងតែយើងថ្លឹងក្នុងទឹកហើយថ្លឹងក្នុងខ្យល់វាខុសគ្នាប៉ុន្តែមិនដឹងថាមូលហេតុមកពីស្អីចាអញ្ចឹងយើងគិតថាយើងគិតថាដាក់នៅក្នុងទឹកទៅឃើញវាហាក់ដូចជាស្រាលជាងនេះវាស្រាលជាងវាស្រាលជាងអញ្ចឹងបើវាស្រាលជាងទោះតែមានស្អីមួយត្រវាណាត្រពីត្រវាត្រវាកុំឲ្យវាធ្លាក់ចុះកុំឲ្យវាធ្ងន់ណាអញ្ចឹងអ្វីដែលត្រនេះគឺទឹកហ្នឹងឯងណាកម្លាំងត្ររបស់ទឹកនេះគេហៅដំណោលនឹងឯងណាអញ្ចឹងមានទឹកបញ្ញាបានបញ្ចេញកម្លាំងដំណោលមកលើដុំថ្មនេះហើយដែលធ្វើឲ្យដុំថ្មនៅក្នុងដៃដាក់ក្នុងទឹកហ្នឹងវាទៅជាស្រាលជាងអូដូច្នេះមូលហេតុដែលធ្វើឲ្យមានការប្រែប្រួលទម្ងន់នៅក្នុងខ្យល់ឯងក្នុងទឹកហ្នឹងមានទម្ងន់ខុសគ្នាមកពីទឹកហ្នឹងធ្វើឲ្យមានដំណោលមកលើដុំថ្មវិញបាទដំណោលមកលើដុំថ្មឥឡូវយើងនឹងធ្វើកម្មវិធីមួយទៀតលោកគ្រូអានេះវាឃើញហើយណាឥឡូវបើយើងចង់ដឹងថាតើដំណោលរបស់ទឹកហ្នឹងវានៅដដែលឬក៏យ៉ាងណាបើសិនណាជាយើងដាក់វាឲ្យលិចបន្តិចម្ដងបន្តិចម្ដងណាឲ្យលិចវាបន្តិចម្ដងមានន័យថាយើងមិនទាន់ដាក់ឲ្យលិចទាំងស្រុងដូចមិញទេណាគឺថាឲ្យយើងលិចបន្តិចចេះមកដល់ភាកហើយតែយើងដាក់វាឲ្យកាន់តែជ្រៅបន្តិចទៅឲ្យជ្រៅតិចទៀតរហូតទៅដល់
วิเลกแดงสรองตาอย่ามือในขนมอันนี้ตาอย่ามือถุงเงินบาเบียมีปลายปลัวอย่างแบบไหนนะแล้วยังฟื้นได้วิเลกได้เพี้ยเนี่ยได้ทัวร์ไอเล็กได้ได้เพี้ยยังยังเลิกอันนี้ลาวมาฟิ้งนำไปสรุปมือแล้วยังได้อันนี้อ่ะจังก็บานนะกูกันจังนะถามมื้อแต่คลายทายอยู่รู้ทําอยู่มันนั่งนะยังบ่มื้อแล้วខ្ញុំខ្ញុំទម្លាក់បាទទម្លាក់តែខ្ញុំកាន់លោកអ្នកមើលលេខណាឥឡូវខ្ញុំដាក់ឲ្យលេខបើប៉ុណ្នេះគំនូក្រិតនៅលើឌីណាមម៉ែតរបស់យើងខ្ញុំដាក់ឲ្យលេខបើប៉ុណ្នេះគូមើលឃើញប៉ុន្មានដូចនេះតំណវាប្រែព្រោះតិចប៉ុន្មានឃើញប៉ុន្មានគូឃើញប៉ុន្មានតិចណាតិចណាបាទយ៉ាងយកដាក់ជ្រៅតិចបាទបាទដាក់ជ្រៅទៅគឺដំណោលកាន់តែខ្លាំងទៅបាទធ្វើឲ្យទំងន់វាថយទំងន់វាថយចុះណាបាទបាទទៀតអូបើលិចកាន់គេជ្រៅឃើញថាទំងន់វាកាន់តែថយទំងន់កាន់តែថយណាបាទទំងន់កាន់តែចឹងកាលណាបើអូលិចអស់ទាំងស្រុងអាលិចអស់ទាំងស្រុងយើងឃើញថាទំងន់របស់វាគឺនៅសល់ថា 2.9 ន្យូតនដូចដែរអាចឹងគ្រូគិតយើងគ្រូអាចសន្និដ្ឋានបានថាម៉េចដែរចំពោះការលិចចុះនៃដុំថ្មចូលទៅក្នុងទឹកបន្តិចម្ដងបន្តិចម្ដងនេះអូអំញ៉ៃនឹងគូបានបញ្ជាក់នឹងថាមូលហេតុដែលធ្វើឲ្យមានការប្រែប្រួលទំនួននេះមកពីមានដុំដំណោលបាទដូច្នេះពេលដែលយើងជំុចវាបន្តិចម្ដងបន្តិចម្ដងក្នុងទឹកបានស្ដីថាមាត្ររបស់វាកាន់តែលិចចុះទៅក្នុងទឹកតែម្ដងតែម្ដងដែរបាទដូច្នេះពេលដែលមាត្រវាលិចចុះទៅក្នុងទឹកកាន់តែធំឃើញថាដំណោលក៏កាន់តែធំដែរចា៎ដូច្នេះយើងអាចសន្និដ្ឋានថាដំណោលអាស្រ័យទៅនឹងមាត្ររបស់អង្គធាតុដែលលិចទៅក្នុងអង្គធារាវបាទវាត្រឹមត្រូវអញ្ចឹងគ្រូបានយល់ពីចំណុចហ្នឹងហើយហើយខ្ញុំយកនេះមួយទៀតបើយើងបដូរយើងកុំដាក់វាឲ្យលិចទៅក្នុងបាតវាឲ្យជ្រៅណាយើងចង់ផ្លាស់ទីវាតាមទិសដេកណាតាមទិសដេកពីកន្លែងមួយទៅកន្លែងមួយតើដំណោលរបស់វាប្រែប្រួលបងចឹងអំបញ្ញមិញនេះយើងធ្វើឲ្យមានការផ្លាស់ទីតាមទិសឆោដែរតាមទិសឆោត្រែឲ្យវិលិចទៅយកចូលលើក្រោយនេះចង់ឲ្យមានការធ្វើឲ្យមានការផ្លាស់ទីតាមទិសដេកវិញតាមទិសដេកវិញតើដំណើររបស់វាប្រែប្រួលយ៉ាងម៉េចណាហើយយើងស្ពូជួរនឹងតាទៅណាអាឡេពួកឯងមិនឃើញទេឥឡូវខ្ញុំដាក់ឲ្យវាលិចណាដាក់ឲ្យវាលិចទាំងស្រុងតែខ្ញុំដាក់នៅខាងស្ដាំព្រោះមើលឃើញប៉ុន្មានឃើញ 2.9 ឥឡូវខ្ញុំផ្លាស់ទីចេះឥឡូវមកដល់កណ្ដាលឃើញរក្សានៅតម្លៃដដែល 2.9 ដែរ 2.9 ដែរអញ្ចឹងយកមិនស្នេះវិញនៅតែ 2.9 នោះដែរណាអញ្ចឹងយើងធ្វើបើយើងផ្លាស់ទីតាមទិសដេកហ្នឹងណាឲ្យវាលិចទាំងស្រុងឲ្យវាផ្លាស់ទីទៅនៅត្រង់កន្លែងណាក៏ដោយណានៅត្រង់កន្លែងណាក៏ដោយនៃផើងទឹកហ្នឹងក្នុងទឹកហ្នឹងគឺដំណើររបស់វានៅមិនផ្លាស់ប្ដូរទេមិនផ្លាស់ប្ដូរទេអញ្ចឹងនៅរក្សាដដែលហេតុអីបានជាវាអត់ផ្លាស់ប្ដូរអញ្ចឹងអានេះបានស្ដីថាដំណោលដែលធ្វើអំពើមកលើអង្គធាតុដែលពលិចទៅនឹងគឺថាมันអាស្រ័យនឹងជំរៅហើយក៏มันអាស្រ័យទៅនឹងទីតាំងដែរបាទមែនលោកគ្រូបាននិយាយលើឯងថាវាអាស្រ័យនឹងមេតបាទអាស្រ័យនឹងមេតបើយើងលិចទៅនៅក្នុងកន្លែងនេះមេតរបស់វាតែព្រោះលិចនៅតែដូចនៅតែដែរលិចនេះទោះយើងផ្លាស់ទីទៅមកខាងនេះក៏ដោយក៏មេតរបស់ដុំថ្មហ្នឹងក៏នៅតែប្រហែលហ្នឹងដែរអញ្ចឹងដោយសារមាត្ររបស់ដុំថ្មមិនប្រែប្រួលអញ្ចឹងដំណោលក៏មិនប្រែប្រួលដែរបាទមិនប្រែប្រួលអញ្ចឹងយើងនឹងមើលសកម្មភាពមួយទៀតណាបើសិនណាជាយើងមានអង្គភាព2ដែលមានសារធាតុខុសគ្នាណាបើមានយើងមានអង្គភាព2ដែលមានសារធាតុខុសគ្នាប៉ុន្តែវាមានវាដូចគ្នាតើដំណោលវាយ៉ាងដូចម្ដេចដែរអង្គធាតុ2បាទអង្គធាតុ2មានមាត្រប៉ុនស្មើគ្នាបាទមានមាត្រស្មើគ្នាប៉ុន្តែអង្គធាតុនោះធ្វើអំពីរូបធាតុខុសបាទគ្នារូបធាតុខុសគ្នាអូហើយគាត់គិតមើលថាបើវាមានមាត្រដូចគ្នាអញ្ចឹងហើយសារធាតុរបស់វាខុសគ្នាតើ
ดำนาวบ่ตึกมาเลืออังเทียนนุ่งยางไม่ได้เบื่อตามกาดอกนี้ปันสมานบอกยังเบื่อมีดปนขี้คนใต้สาธิตวิเคราะห์นี้ยังปะหายใจชะลอทาดำนาวเขาขี้ดำนาวเขาขี้มาดอยซาแต่ดอยซาเบี้ยมีนประเภทเขาขี้ประเภทอังเทียนนั้นจังยังถือไปสาธิตอันนี้กีกาปันสมานบอกยังว่าการปันสมานบอกแต่อะไรซีซองเดือดการพิสูจน์จะสดใสมาฉะนั้นตามไปนั่งบางไฮปีท่าตาวิ่งอาศัยแต่นั่งสาธิตบอกวิ่งเซ็งคณิตได้ยังมาทัวร์คีวัตถุนั่งได้ดีนู้ยังฝึกพิสูจน์ฉะนั้นยังมีอังเทียนปีแต่มีเบียดโดนคณีนะไฮอังเทียนปีนั่นคือสาธิตเบียดเซ็งคณีบะมีอังเทียนมีโดนคณีตาดำนาวิ่งอย่างโดนไหนได้แค่นี้คือที่โดยที่ไหนนั่งเทิมปีไอ้ของมือนี่คือดงสมนอสมนออันนี้คือที่ดงตรงใดตรงใดนะอย่างมือเต้ของเบี้ยมีดเบี้ยมามือปอกับแพร่มือปอกับหอมมีดเบี้ยมีดเบี้ยนี่หมกกัดไว้ปนเนี่ยยังมาคำพูดเวียก็ปนปนขณีได้โดยเฉพาะการแสดงท่าเมียดเวียปนเมียดปนขณีเมียดปนขณียังยืนยอบเวียนั่งยอดตะจู่เท่านึงดีนาวมาดมุ่ยมือเชื่อเรื่องยอดดีนาวมาดแต่เมียนสมัติเพียบบ่เวียมุ่ยยุตันนะสมัติเพียบมุ่ยยุตันยังมาปรายังยืนจู่เวียเต้นะหายหูจำมือเนี่ยโดนสมน้อยยี่ดำใจเด็ดไอ้ผู้มือลมสมน้องอันนี้ยืนพลังเวียนเออน้องชาน้องชาเขามีมีจำนวนสมาหนึ่งโซนก็เบี้ยสายสะพรามอ่าโซนมาอยู่ที่ยืนกอดตราตกมือสันโซนเบี้ยสายสะพรามโซนเบี้ยสายสะพรามอยู่ตันนี่สมน้ำลมสมน้องอันนี้อยู่ยาววิดาหนองตึกนะดาวิเล็กได้ไหมลูกมือมันดังทีนี่ลูกมือมันดังทีไหมโซนก็เบี้ยสายสปีโซนเบี้ยสายสปีมือจะทำไรมามายมเตียงมือตามเขาได้โซนเบี้ยสายสปีโดยเฉพาะยังไอเราดมนาวเลยคือเราโยกคือไอเราดมนาวอยู่บ้านมามาโดส่งไปไปยูตันรับลงสำนอนะกูเกิดเลยทำเธออยากเข้าฉันคิมชวนนี่มือเทียดนะหายหัวมือมันนี่ส่งเบียสามสิบบุญส่งเบียสามสิบบุญยูตันฉันอันนี้มาหัวมือได้อะไรลูกเขาส่งเบียสามสิบบุญยูตันฉันยิ้มด่างลงเตะกันนะដាក់លេខក្នុងទឹករួមមើលម្ដងទៀត0.31 ញូតន0.31ផែត្រូវហើយតាមមើល0.31អញ្ចឹងគួរឲ្យដំណើរទៀតដូចនេះយើងរត់ដំណើរវិញអា0.03ញូចាំបើស្ពាធៀបគ្នាទាំងពីរហ្នឹងដូច្នេះយើងឃើញថាដំណោលរបស់វាសំរបស់ដំណោលដែលធ្វើអំពើលើសំណោហើយនឹងលើទងដៃនឹងមានតម្លៃស្មើមានស្មើគ្នាបាទស្មើគ្នាចឹងគួរឲ្យសង្ឃឹមថាមិនបានចឹងចំពោះដំណោលហ្នឹងបើចំពោះសាធិភផ្សេងគ្នាតែមានមានដូចគ្នាអញ្ចឹងតែវាអាស្រ័យទៅនឹងដងស៊ីតេរបស់សាធិឬអត់ដូច្នេះតាមអាស្រ័យទៅតាមការពិសោធន៍នេះលទ្ធផលការពិសោធន៍នឹងបង្ហាញឲ្យឃើញថាដំណោលมันอาศัยទៅនឹងដងសិទេនៃអង្គធាតុឬមួយក៏ថាយើងនិយាយឲ្យងាយស្ដាប់ថាដំណោលมันអាស្រ័យទៅនឹងទម្ងន់នៃអង្គធាតុទេគឺវាអាស្រ័យទៅនឹងមាត្រនៃអង្គធាតុណាมันអាស្រ័យទៅនឹងទម្ងន់របស់វាហើយតែវាអាស្រ័យទៅនឹងមាត្រណាអញ្ចឹងបើមានដូចគ្នាបាទមាត្រដូចគ្នាមានដំណោលដូចគ្នាដែរ